yesterday there was sun and there was rain កញ្ញាហ្វាហ្វាកាន់តែសប្បាយរីករាយក្រោយពីបានបង្ហាញទំនាក់ទំនងពិសេសជាមួយនឹងបុរសនៅក្រៅប្រទេសហើយអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍នោះគឺតុបតែងខ្លួនស្រស់ស្អាតសិចស៊ីគួរឲ្យទាក់ទាញមើលទៅដូចជាទៅតែមកពីកែសម្ផស្សបន្ថែមទៀតក្នុងចំណោមសិល្បករជាច្រើនដែលមានវត្តមាននៅក្នុងពិធីសម្ពោធរឿងបង្គោលក្រាក់សង្កត់វិញ្ញាណវគ្គ2កាលពីពេលថ្មីៗស្រីស្អាតរូបនេះត្រូវបានគេចាប់អារម្មណ៍ជាងគេដោយសារតែនាងបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតជាមួយនឹងឈុតសម្លៀកបំពាក់ខោចខ្លីបញ្ចេញសាច់គួរឲ្យខ្នាញ់ហ្វាហ្វាពិតជាស្រស់ស្អាតខ្លាំងក្នុងឈុតសម្លៀកបំពាក់មួយឈុតនេះមិនថាមិត្តភ័ក្តិនៅជុំវិញខ្លួនឬអ្នកគ្រប់គ្រងម្នាក់ម្នាក់បានសម្លឹងមើលនាងគ្រប់ៗគ្នានាងបានបញ្ជាក់ប្រាប់ថាខ្លួនមិនបានទៅកែសម្ផស្សបន្ថែមទៀតឡើយអ្វីដែលធ្វើឲ្យនាងខ្លាចបែបនេះគឺដោយសារបច្ចេកទេសនៃការតុបតែងមុខរបស់អ្នកផាត់មុខតែប៉ុណ្ណោះអត់យូរទេបងដោយសារតាមានបងអ្នក make up professional ជំនាញហើយរូបមានស្រាប់ទៀតទៅដល់លុយយកពាក់យោតែម្ដង style ថ្មីដោយសារតាសម័យឥឡូវអ្នក make up គាត់ចេះច្រើនគាត់និយាយទៅបងបងអ្នក make up នៅកម្ពុជាយើងអត់អន់នេះយើងឥឡូវខ្លាំងមែនតើចង់ mention sub អីគេដាក់រូបមកអូខេតែភ្នែកនឹងអត់គេអត់ទៅវិញយប់ទេចាបើតែយើងធ្វើបានយើងធ្វើរបៀបថាទៀងសក់ឲ្យតឹងអីចឹងទៅយើងលេចកតុយភ្នែកបន្តិចអីចឹងណាចាំអូខេរៀងអាចនិយាយមិនថាស្ទាយនៃការផាត់វាមានច្រើនអញ្ចឹងមានអាធើមានអាទូចង់បានមិនក៏បាននេះនិយាយទៅបងប្អូនមិនបារម្ភឯណាគេកើតមកអត់សូវស្អាតទេ make up បានពេលនេះហ្វាហ្វាលែងមានអារម្មណ៍ឈឺចាប់ដូចមុនហើយហើយនាងក៏បានរកឃើញបរិសុទ្ធនៅក្នុងក្តីស្រមៃរបស់ខ្លួនដែរថ្មីត្បិតតែមិនទាន់បានរៀបពិធីណាមួយជាមួយនឹងគូស្នេហ៍ខ្លួនប៉ុន្តែនាងបានដាក់ relationship នៅលើ Facebook របស់ខ្លួនជាមួយនឹងបរិសុទ្ធម្នាក់ឈ្មោះថាសាណានសិដ្ឋាឌីនហើយអ្នកទាំងពីរតែងតែវីដេអូខលរកគ្នាជារៀងរាល់ថ្ងៃតែនិយាយដល់រឿងរៀបការកញ្ញាហ្វាហ្វាថានៅពុំទាន់មានគម្រោងរៀបការនៅឡើយទេកញ្ញាហ្វាហ្វានឹងបង្ហាញទំនាក់ទំនងនោះនៅពេលដែលគូស្នេហ៍ខ្លួនមកស្រុកខ្មែរគួររំលឹកផងដែរថាកញ្ញាហ្វាហ្វាជាតារាស្រីសិចស៊ីដ៏មានប្រជាប្រិយភាពម្នាក់ដែលមានស្នាដៃសម្ដែងនៅក្នុងរឿងដុំនិងរឿងភាគជាច្រើនកន្លងមកនៅធ្លាប់បានលេចមុខនៅក្នុងរឿងភាគជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍ KNN សម្រាប់ឆ្នាំ2022នេះនាងត្រៀមនឹងថតរឿងថ្មីជាច្រើនទៀតមិនថាអ្នកដឹកនាំសម្ដែងជ្រើសរើសនាងជាតួអង្គបែបណានាងរីករាយនឹងទទួលថតទាំងអស់ដោយមិនប្រកាន់តួឯកឬតួរងឡើយ